នុយាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រមទាំងអស់គ្នាជាទីមេត្រីឃើញហើយកដុកកដួលព្រោះតែចង់ជាបើបញ្ញាពេជ្រស៊ូហាត់ប្រានដើម្បីអាចចូលបានជាការពិតណាស់កញ្ញាបើបញ្ញាពេជ្រជាអតីតតារាចម្រៀងស្រីម្នាក់ដែលមានទឹកដមសំនៀងយ៉ាងពីរោះដោយនាងបានឃ្លាតឆ្ងាយពីសិល្បៈអស់រយៈពេលជាច្រើនឆ្នាំមកហើយតែនាងនៅតែមានទស្សនៈវិជ្ជាជន ចង់ដឹងលឺពីជីវិតឯកជនរបស់នាងដដាលយ៉ាងណាមិញប្រិមတ်បានដឹងហើយថាបច្ចុប្បន្ននាងមិនអាចដើរបានឡើយដោយនាងត្រូវពឹងរទេះរុញដើម្បីអាចធ្វើដំណើរបានបើទោះបីជានាងមិនអាចដើររត់បានដោយកាលពីមុនក៏ដោយតែនាងនៅតែមានកូនចិត្តថាថ្ងៃមួយនាងនឹងឆាប់ជាអាចដើរបានដូចដើមជាមិនខាន ជាស្ដែងយើងឃើញថានាងបច្ចុប្បន្នកើតការតាំងចិត្តនឹងតស៊ូយ៉ាងខ្លាំងដើម្បីព្យាបាលជំងឺនាងឲ្យបានឆាប់ជាអាចដើរបានជាធម្មតាវិញដោយនាងត្រូវចំណាយលុយច្រើនពីការព្យាបាលមួយនេះហើយបច្ចុប្បន្ននាងក៏កំពុងនៅប្រទេសថៃដើម្បីសិក្សានិងព្យាបាលផងដែរដោយកាលពីប៉ុន្មានថ្ងៃមុននោះនាងបានបង្ហោះវីដេអូក្នុងសាររៀបរាប់ពីអារម្មណ៍នាងថា តាមមានបងប្អូនប៉ុន្មានអ្នកដែលបានមើលឡាយខ្ញុំដែលនិយាយអំពីការរស់នៅប្រទេសថៃហើយជួបរឿងរ៉ាវជាច្រើនខ្ញុំធ្លាប់សន្យាថានឹងបង្ហាញរូបខ្ញុំហាត់ប្រានឲ្យឃើញពីមុនខ្ញុំដើរមិនបានមែនតែខ្ញុំអាចហាត់បានច្រើនយ៉ាងតែដោយសាររឿងមួយមិនគួរឲ្យកត់សោះគេធ្វើឲ្យខ្ញុំបាក់ឆ្អឹងជើងដែលធ្វើឲ្យខ្ញុំមិនអាចហាត់បានច្រើនយ៉ាងដូចដើម ចង់ហាត់ឈោក៏ឈោមិនបានឈឺតែទ្រាំគ្រាន់តែចង់បង្ហាញពីជីវិតគឺបែបនេះតែសម្រាប់ចិត្តថាមិនចង់គ umn ុំឬកម្មពីនឹងអ្នកណាឡើយគ្រប់យ៉ាងជារសជាតិជីវិតរបស់នាងខ្ញុំទម្រាំបានមកដល់លូអនឡាញចាខ្ញុំឃើញរូបភាពអស់ទាំងនេះហើយគឺពិតជាអណិតដល់គាត់ខ្លាំងមែនតើដំបីចង់ជាពីជំងឺចង់អាចឈោបាន គ <laughs> ឺគាត់បានប្រឹងខ្លាំងមែនតេនហាត់ប្រានគ្រប់បែបយ៉ាងសង្ឃឹមថាថ្ងៃណាមួយគាត់សម្រេចតាមក្តីប្រាថ្នារបស់គាត់ផងចា៎ហើយតេតងនឹងពរមិនិននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណមកពួកអ្នកអនគ្នាសូមចុច Subscribe នឹងគ្រប់កណ្ដឹងដើម្បីទទួលបានពរមិនថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគ្រប់លា